รูปจะได้สู้ปุ่มไม้บอมโบสไตล์จิตไม่มาลองเทียบบ่ก็โดยจีบอมโบนอกนี่แต่ตามด้านยูทูบบ่ก็โดยจีติ๊กต็อกบ่จีบแทรกคือแต่เลยแพ็กสกรีนลุกจนได้มาดอกยังคานจุกนี่มันจะได้ไหมเนี่ยบ่พิเชิญยังเริ่มแต่ติดเธอวิดีโอเรียให้คล้ายๆทำไปบอมโบเนื้อเป็นแต่ยังอัดบ้านวิดีโอได้ทางยูทูบเองแต่นี่ส่งมาเธอวิดีโอฟูลปิ้งđã pi lan là một bằng bồn hãy được bằng bồn khi sạp hái chỉ rõ đó cứ ở tại miền rồi đinh châu thay mấy dương tay điệp trong đã chun phục mày bằng bồn ngọt này về khác dương ở bàn thư full pin thế về khác dương thư riêng video ba để vô mà phim đạo video ok cái này nước khang một dương này dương thư pi video po so tập pí và đại khang nó cứ bc hai bầm pơ cây bầm bấy bà sơn một thấy cứ pt hai sắp Mazda pt hai sắp sơn một thấy bà ai khang một này cứ pha lên nông pin bé sam pơ tầm muối bà trai tân sơn tập bầm buồn ok bom bồn nào này chẳng ngày này dương mà bình vô pick tha không tầm lại cái đó bay mớn ta bom bồn nên chấm rớt thà cua chấm trai tân rất có chỉ fan trai tân rất chỉ fan Mazda đã sắm pi năng hai pi này cứ chỉ một hết full pin sao ta cặp ta thêm đó ok bà cặp ta rồi chẳng có bao giờ này pe nước dương xôm oi bong bồn nọc này mà mượn là lừa kháng mục chẳng bị thi hai sắp nhom trop thơ video chun bong bồn hái cứ dương miên ởประเภท AK ประเภท Eclipse Thunder ให้ต้อง BT 50ธรรมดาก็ประแต่ละไลค์สำหรับ BT 50นี่คือวิ full pin ก่อนแต่วิเหมือน Thunder ตอนแต่วิมีอีกรองไปโชว์ยังยังจังดังท่าfull pin อีกรองไปโชว์นั่นหมายให้จำได้กำลังเส้นวิ่งคือใบปอนปีร้อยcc มีในท่ากำลังใบจุดปีโอเคสำคัญคือบานตบแต่งลิงกุ้ยชายให้ร้านบานดิบจำดีรอให้จังมองบนออกนี้เมื่อมาจมนี่เขาchia sẻ bằng phố này mà sầm đáp rốt chân được cứng ní mà bằng phố trên camera trên trang bạc hàng trong máu đây khi nhom bình cho pi bằng phố tha hay đấy bàn thì vì full pin vì ở từng đó bàn xa tại ekran bị cho bằng phố này bàn ekran bị cho xin mà vì chẳng tới ai mua tiết vì miếng sensor hay nâng camera có được như thế tại để lại mua tiết cứ một sân thông bây giờ pi đấy tại ekran tôi ở bàn bị cho thế bằng phố này bà anh nói cho tôi thà bị pẹt đã phúเลยbàยังสำหรับเครื่องนี้ยังเรียบจำโดยให้บางคนนะbàคือสำหรับเครื่องนั้นคือสะอาดนะไอ้ร้านบ้านใต้ผมมวยเมินกะโหลแต่บางคนนะสำหรับโลกเลียดใช้ช่องปลงโลกเลียดเองใช่คือในสิ่งหนึ่งอ่ะมายังบ่อยมือบางคนนะนี่ปลงใช้ช่องกเลียดต่างอ่ะbàกะโลกเลียดต่างอ่ะคือมันมีบังมันมีปะปีโจเต้คือสิ่งbàคือทะเลสิ่งนี้เอาไอ้เมายืนคืนทางคือทะเลสิ่งนี้มีหนึ่งอ่ะเต็มรองรอล่าในมุ้ยยังตายเธอวิดีโอปรับตะบองโป้งของนี่มันจังปีศาจนะคือยังปรับพิจารณาไหลนะบังยังปรับผ่าบังแต่ซาแต่พิเชิญยังบังยังแต่เลือดใสๆตีให้จังปรับบองโป้งสำคัญคือพิจารณาสิ่งจุ่มแต่ยังไอ้ใหญ่บ้านnàyแต่แต่ไหลยังมันไอ้กระหอบโป้งไม้บองโป้งเนี่ยคลาสกี่บังให้กีฬาสิ่งจุ่มไว้บองโป้งบ่าไอ้หมอกมือข้างเขาหน่อยมวยนี่ยังตบแต่งของเราด้วยไอพีให้ปุ๊กสไปขึ้นขนมไอ้ทำไมจังอ่ะบองโป้งนะก็เราเรียกช่างช่องปลองไอ้เนื้อต่างๆแต่มีจูนมันมีปะมันมีบกเตะกาตอสาวดูป้าก็มีได้ไอ้จำได้พลีสินวิ่งให้เอาตั้งมาบองโป้งบ่าพลีสินวิ่งขึ้นเนื้อต่างๆบ่าตามกับเราเรียกมวยคือเนื้อพลีสินต่างๆบองโป้งนะมันไม่บารามเตะถ้ามันมีปะบกหรือกับบังโจยเตะบ่าคือเนื้อต่างๆแต่ได้ตักน้ำมวยนี่คือตักน้ำเนื้อบ่าให้จี80%บองโป้งนะก่อนได้เธอกาจูเลยใส่ได้บ่าไอ้มีคลุบรูทางขอยเจ็ดปลาเล็กยังบานจอนเวนทำไมโดนมาสะอาดยี่รวมตื้อเอาแต่พระเลี้ยงสเตอร์ติ๊กมันซีจะมวยล้านคือแข่งยังเรียบจำดูทำไมจูบบางโอนมองคือมาได้บอกว่าบางโอนจะเตะเตะมาบางโอนเมื่อพันเพียแข่งขอยติ๊กเตะสำหรับมวยนี้ก็เราก็เรียกไปลองใช้ช่องไอ้คือทำไมถึงเอาบางโอนนะบ้าก็เราก็เรียกไปลองใช้ช่องไอ้คือทำไมเป็นคลุบรูนี่คลุบรูนี่เจียนโอเคบางโอนจังอันนี้แบบว่าไอ้เต้บางโอนแต่ซาแต่ล้านยังเป็นยูไอ้บางโอนรอดองคือวิวแต่ได้เต้แต่ก่อนจะท้ายังมีสต็อปทำไมสต็อปจ้ามาโจจังนะโอเคแต่หลายครั้งมุกนี้คือไตรต้นบอมเปียจะมุยคลุบโดยขี้บางโอนนะแต่กับคลุบนี้วิประเบียบมอเตอร์จดบัดปากจะลายของวิเขาปิดคลุบรูดบ่าคลุบรูดนั่นได้ประมอเตอร์เต้บางโอนงอกนี้จังเมื่อคืนนี้บางโอนคืนขับสันหายบ่าโซนดับผมบ้วนฟูปิ้งบ่ามาบางโอนจังดังท่าตาฟูปิ้งไม่วิ่งได้จังยมจะเรียบบางโอนนะตัดน้ำใน80%บางโอนนะพี่สาวฟูปิ้งนั่นคือวิจบในคางขนม
បាទជាពិសេសគឺបងប្អូនមើលខាងក្នុងតិចមកកាមេរ៉ាចាប់ឲ្យគឺមានស្រោមដៃស្រោមនៅកន្លែងចិត្តដៃហ្នឹងវាមាន pendership បងប្អូនណាបាទ pendership ហ្នឹងគឺលេខដៃដែលយើងវាយបានបាទ full pin ហ្នឹងភ្ជាប់មកបន្ទាប់មកវាមាន fog light នៅខាងមុខដូចខ្ញុំជម្រាបចឹងហើយវាមានកាមេរ៉ា360បាទកាមេរ៉ា360មួយជុំបាទកាមេរ៉ា360បាទវាអាហ្នឹង full pin ហើយបងប្អូនណាបាទសម្រាប់មួយត្រៃតុនមួយគ្រឿងនេះហើយសម្រាប់ភិនភាគព័ត៌មានឡានសម្បកកង់គឺនៅថ្មី4គ្រាប់បន្ទាប់មកសម្រាប់អេតាម៉ាស៊ីនហើយជើងក្រោមគឺយើងបានធ្វើតេស្តរួចហើយគឺនៅថ្មីបាទធានាជូន 100% បងប្អូនហើយបងប្អូនមើលតាមរូបរាងទៅបានពលលាសម្អាតអស់ហើយបាទមកជើងបើកប្លុកម៉ាស៊ីនឲ្យគាត់មើលតិចបាទឲ្យបងប្អូនយើងមើលតិចមើលបាទប្លុកម៉ាស៊ីនប្រឡងខ្សែខ្យងអី7ពណ៌បងប្អូនណាថ្មីសម្រាប់ត្រៃតុនមួយគ្រឿងនេះប្រឡងខ្សែខ្យងក្លុកក្លៀតអីគឺថ្មី7ពណ៌បងប្អូនសម្រាប់មួយគ្រឿងនេះគឺថ្មីអត់មានកន្លែងណាទាស់ទេបាទវីដេអូនេះគឺយើងបានបញ្ជាក់ប្រាប់បងប្អូនហើយយើងនឹងថតឲ្យបងប្អូនច្បាស់គឺអត់មានការកុហកឬក៏បោកប្រាស់បងប្អូនទេឲ្យតែបងប្អូនឡើងមកឲ្យខុសទេបងប្អូនណាអញ្ចឹងការរៀបចំពេលខ្លះយើងរៀបចំតតែមួយស្អាតបានយើងចាប់ផ្ដើមរៀបចំឲ្យបងប្អូនឡើងមកហើយដាក់ឡានឲ្យបងប្អូនពិនិត្យហើយនឹងតេស្តបើសិនជាមានពេលខ្លះបងប្អូនអរគ្នាច្រើនថាឡានយើងភ្លាមក៏សុំមើលភ្លាមតែដោយសារតែយើងមិនទាន់រៀបចំតែយកមកមានដីបាទសកេសកាបាទកំរាលក៏មិនទាន់ដាក់បាទសម្បកកង់ក៏មិនទាន់រៀបចំអីអញ្ចឹងត្រូវការចង្ការលេខក៏ស្កាត់ស្កូក៏ឃើញចាស់ទៀតបាទយើងត្រូវចំណាយពេលបន្តិចសម្រាប់បងប្អូនអរគ្នាបាទអញ្ចឹងក្នុងមួយឡានហ្នឹងយើងវាយតូចក៏មួយសប្តាហ៍ទៅ10ថ្ងៃដែរសម្រាប់តែយើងរៀបចំឲ្យអស់បាទពិនិត្យទាំងអស់អញ្ចឹងមានពេលខ្លះពិនិត្យយើងហើយយើងពិនិត្យយើងហើយប៉ុណ្ណឹងហើយក៏នៅតែមានកន្លែងខ្លះយើងមានចន្លោះប្រហោទៀតមិនគ្រប់ទៀតបងប្អូនអរគ្នាបាទនិយាយរួមទៅពាក់ព័ន្ធជាមួយឡានដែលមកទឹកគឺវាអត់បាន 100% ទេដូចយើងជម្រាបបងប្អូនអញ្ចឹងបងប្អូនអរគ្នាមកអញ្ជើញមកមើលខាងក្នុងទៀតមកត្រៃតុនមួយគ្រឿងនេះថ្មីហ៎បងប្អូនខ្ញុំមិនដឹងថាពេលខ្ញុំផ្សាយហើយវាអាចនឹងមានម្ចាស់ថ្មីមកឬមិនមកឬយ៉ាងម៉េចទេបងប្អូនណាបាទមួយគ្រឿងនេះសោ2គ្រាប់នៅសំណុំទាំងអស់បងប្អូនឃើញទេដៃចង្កូតហើយកន្លែងមួយនេះខ្ញុំចង់ប្រាប់បងប្អូនថាមានបងប្អូននេះខមមិនសួរខ្ញុំថាមិនក៏លេខដៃលេខដៃប្រាំងនេះនៅខាងស្ដាំវិញហើយកាពីតាសនៅកន្លែងហ្នឹងបាទហ្នឹងជាសំណួរដែលមានគេខមមិននៅក្នុង Facebook របស់ខ្ញុំអញ្ចឹងខ្ញុំចង់បញ្យល់ប្រាប់បងប្អូនថាដោយឡែកត្រៃតុនចាប់ពីឆ្នាំទៀបរហូតដល់ឆ្នាំ019និង20 21ដែលមិនទាន់ដូររៀងគឺដៃប្រាំងគឺនៅខាងស្ដាំបងប្អូនបាទមិនមែននៅខាងឆ្វេងទេបងប្អូនអាចចូលទៅមើលត្រៃតុនទាំងអស់ហើយខ្ញុំលក់ជួបរួចហើយដោយឡែកដៃប្រាំងនេះវាដូររៀងបាននៅក្នុងឆ្នាំ2024ដូររៀងអញ្ចឹងប្រាំងដៃនេះវាអាចនៅខាងឆ្វេងវិញបាទដល់ពេលអញ្ចឹងកុំឲ្យបងប្អូនយល់ច្រឡំថាមានបងប្អូនខមមិនសួរថាឡានកែចកោតមិនមែនបានប្រាំងដៃនៅខាងស្ដាំមែនទេត្រៃតុនគឺវាអញ្ចឹងណាចេញពីក្រុមហ៊ុនមកបងប្អូនអរគ្នាបាទហើយលក្ខណៈសម្គាល់ពាក្យថាក្រុមហ៊ុនយ៉ាងម៉េចបាទដោយសារតែហេតុអីបានខ្ញុំបានប្រាប់អញ្ចឹងដោយសារតែខ្ញុំធ្លាប់ប្រាប់បងប្អូនហើយតែខ្ញុំមិនមានទទួលលក់រថយន្តដូរចកោតដូរអីទេស្ដាំកែឆ្វេងនេះខ្ញុំមិនលក់ទេខ្ញុំលក់ឆ្វេងសេននិងក្រុមហ៊ុនទេបាទយើងមើលតែប៉ុណ្្នេះទេបងប្អូនទី1យើងមើលទៅលើផ្លាកលេខទី2យើងមើលទៅលើគល់បង្អែតយើងមើលទៅលើឯកសារពីក្រុមហ៊ុនមកយើងមានជំនាញច្បាស់លាស់បាទអញ្ចឹងយើងដឹងច្បាស់លាស់ថាឡានក្រុមហ៊ុនសូម្បីតែសោក៏មកសំណុំ2គ្រាប់ដែរបងប្អូនណាបាទអញ្ចឹងសម្រាប់មួយគ្រឿងនេះជួយបិទវិញទេត្រៃតុននេះប្រហែលជាមិនតិចទៀតបន្ទាប់ពីវីដេអូនេះហើយអាចនឹងដល់គូប្រេងបាត់ហើយបាទសម្រាប់មួយគ្រឿងនេះបាទអញ្ចឹងស្តុបថ្មីក្រោម 30000 យើងមាន2គ្រឿងសម្រាប់បងប្អូនហើយបើបងប្អូនពេញចិត្ត BT 50នេះក៏បានបងប្អូនពេញចិត្តត្រៃតុនក៏បានអញ្ចឹងសម្រាប់មួយគ្រឿងនេះបាទយើងចូលមកតម្លៃវិញដើម្បីឲ្យបងប្អូនជិះព័ត៌មានសម្រាប់ BT 50នេះយើងបានប្រាប់បងប្អូនហើយចម្លើយទូទៅនៅកន្លែងគេបើធុនទៅគេលក់29ជាងតែសម្រាប់ឃ្លាំងសុគីរិនយើងលក់តែ 28800 ចរចាបាទហើយចំណែកត្រៃតុននេះយើងលក់ជូន 28500 ចរចាបាទអាចនិយាយគ្នាបានហើយបងប្អូនសួរថាតម្លៃលើសមុននេះអាចលើសមុនខ្លះបងប្អូនណាតែពីមុនក៏យើងលក់27ក្រាស់ដែរ27ជាងដែរបច្ចុប្បន្នយើងលក់28លើសបន្តិចបាទហើយទី1ទី2តាមភិនភាគឡានតាមពណ៌ឡានអញ្ចឹងសម្រាប់វីដេអូមួយនេះអត់មានអីទេបងប្អូនហើយសម្រាប់ការធានានោះគឺធានាមិនបុកប៉ះកាត់តស្ងោរដូរពណ៌ទៅលើប៉ាស៊ីនប្រអប់លេខរយៈពេល2ខែបងប្អូនណាបើសិនជាបងប្អូនមានទំនុកចិត្តអាចមកមើលហើយតេស្តត្រាយសាកលបងហើយមើលភ្លើងមើលអីផ្ទាល់នៅទីនេះមុននឹងទិញគឺឲ្យបងប្អូនតេស្តត្រាយហើយចំណែកពាក់ព័ន្ធនឹងបងប្អូនដែលសួរពីរឿងបងមលួសឃ្លាំងអត់មានបងមលួសជាមួយឃ្លាំងទេអធិស្ឋានបងប្អូនសូមជម្រាបម្ដងទៀតមិនចឹងណាបាទយើងគឺមានតែមានដៃគូមួយឃ្លាំងជាមួយ Chinese Royal បាទជាមួយនឹង
ម៉ាក្រូផ្សេងចាក់បងប្អូនម្ដងទៀតអញ្ចឹងបងប្អូនជាប់ពី20ទៅ30% អាចបងមនុស្សបានចូលរួមណាសិក្សារយៈពេល3ថ្ងៃ5ថ្ងៃតាមរយៈ Telegram ទេអញ្ចឹងវីដេអូ2គ្រឿងនេះគឺរួចរាល់អស់ហើយអញ្ចឹងយើងរងចាំមើលវីដេអូ Ford យើងពណ៌ស2គ្រឿងទៀត021និង020យ៉ាងចូលមកទៀតឯចំណែក020គឺយើងមានក្នុង stock 2គ្រឿងដែរហើយបន្ទាប់មកយើងនឹងមានវីដេអូដាក់នៅសម្រាប់ឡានផ្សេងទៀតបាទនិយាយអត់ទៅបាទអញ្ចឹងវីដេអូថ្ងៃនេះកណ្ដាលថ្ងៃបងប្អូនអញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់2គ្រឿងនេះអញ្ចឹងបងប្អូនបានមើលហើយអាចតំណងបានមកស្ដារក៏បានត្រៃតុនក៏បានហើយត្រៃតុននេះបន្តិចទៀតបងប្រុសមួយគាត់ឡើងមកហើយតែមិនទាន់ដឹងថាយ៉ាងម៉េចទេយើងធ្វើវីដេអូមុនគាត់ចុះបាទដើម្បីបានបញ្យល់ឲ្យបងប្អូនមើលអូខេអរគុណច្រើនវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតសង្ឃឹមថាបងប្អូនកុំភ្លេចជួយ like ជួយ share ផងបាទគាំទ្រនៅឃ្លាំង Tech Screen អរគុណច្រើនសម្រាប់ពេលនេះខ្ញុំបាទសុខេរៀនហើយនឹងវិសាបាទជួបគ្នានៅវីដេអូក្រោយបាយបាយសុខគិរិនជាទំនុកចិត្តរបស់លោកអ្នក